បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទក្តៅៗមកជម្រាបជូនដែលមានចំណងជើងថាស្ត្រីម្នាក់បានទូរស័ព្ទមកប្តឹងសូមឲ្យលោកហេងឡុងជួយរកយុត្តិធម៌ជូនខ្លួនដោយអះអាងថាខ្លួនជាប្រពន្ធលោកផែសវណ្ណរិទ្ធភ្លាមភ្លាមនោះលោកជំទាវហ៊ុនសែនណាតបានលើកឡើងថាបាទលោកជំទាវលើកឡើងយ៉ាងម៉េចបាទប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់បាទបើយោងទៅតាមការបង្ហោះវីដេអូឃ្លីបនៅលើបណ្ដាញសង្គម Facebook ដែលលោកហេងឡុងបានបង្ហោះសារថាអ្នកសិល្បៈម្នាក់បានអះអាងថាខ្លួនជាប្រពន្ធលោកផែសវណ្ណរិទ្ធដែលត្រូវជាស្វាមីរៀបការជាមួយនឹងកញ្ញាធីសវណ្ណថាបានរស់នៅជាមួយគ្នាជិត10ឆ្នាំហើយបានទូរស័ព្ទមកប្តឹងខ្ញុំឲ្យជួយរកយុត្តិធម៌តើរឿងពិតជាយ៉ាងណាសូមបងប្អូនមើលវីដេអូឃ្លីបដូចខាងក្រោមទាំងអស់គ្នាព្រៀមព្រៀមនោះលោកស្រីហ៊ុនសែនណាតអូនស្រីសម្ដេចតេជោហ៊ុនសែនបានចូលខមមិនថារឿងនេះខ្ញុំមិនកាន់ជើងអ្នកណាទេក្នុងការរៀបអាពាហ៍ពិពាហ៍គេមានប័ណ្ណក្រដាស់អាពាហ៍ពិពាហ៍មិនក៏មិនតបាដល់ថ្ងៃរៀបការទើបស្រែកយំតបាក្មួយស្រីអើយគាត់មានចំណងដៃកូនមួយហើយបណ្ដោយគេទៅម្យ៉ាងទៀតរឿងនេះនរណាក៏គេដឹងយូរណាស់មកហើយបើកចំហហើយម្ដេចមិនយំឡាំប៉ាដល់ពេលនេះមកឡាំប៉ាទៅវិញរឿងមួយនេះទីសវណ្ណថាគេមានផោះតាងកូនមួយហើយមានគွာគេដឹងចោះនាងលួចស៊ីចប់បុកទំពារបស់គេនោះគេគិតមិនដែររកប្ដីមួយម្នាក់ឯងទៅមិនខ្វះទេប្រុសក្នុងលោកកុំដណ្ដើមគ្នាអីក្មួយស្រីបាទឥឡូវនេះបាទលោកបានលើកឡើងបាទលោកជំទាវហ៊ុនសែនណាតបាទបាទមានប្រសាសន៍នេះបាទប្រិមិត្តដោយបានយល់ហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា